ចាជំរាបសួរបងប្អូនទាំងគ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើបបរគ្រឿងក្នុងជ្រក់ដែលមានរសជាតិឈ្ងុយឆ្ងាញ់ចាមុននឹងមើលពីរបៀបធ្វើនឹងគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share ហើយនិង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពេលជាបន្តចាឥឡូវយើងមកមើលពីរបៀបធ្វើហើយនឹងគ្រឿងផ្សំទាំងអស់គ្នាចាឥឡូវគ្រឿងផ្សំមានដូចជាខ្ទឹមផ្កាយហឺសាច់ប៉ៅប្រៃហ៊ុនជ្រូកគ្រឿងក្នុងជ្រូកផ្សំម្ជូរសណ្តែកបន្តជីរបន្សយអង្ករដែលយើងបានលាងទឹកស្អាតហើយអង្ករហ្នឹងគឺយើងលាងទឹកឲ្យស្អាតយើងដាក់វាឲ្យស្ងួតសិនចាបន្តមកយើងធ្វើការវាយខ្ទឹមដើម្បីយកមកបំពងវាជាមួយនឹងអង្ករយើងចាយើងវាយខ្ទឹមឲ្យបកសម្បកវាឲ្យស្អាតសិនមកចាឥឡូវខ្ទឹមយើងបានបកសម្បកស្អាតយើងមកធ្វើការចិញ្ច្រាំឲ្យវាម៉ត់បែបហ្នឹងមកយើងចិញ្ច្រាំវាឲ្យម៉ត់ចាយើងទុកវាមួយឡែកសិនតោះធ្វើការដាក់ដាំទឹកតាមទៅយើងត្រូវហាន់ផ្កាយហឺហើយនឹងសាច់ប៉ៅប្រៃហ្នឹងឲ្យជាម្ទេសស្ដាងមកហើយធ្វើការដាក់ដាំវាឲ្យពុះសិនចាឥឡូវវាចាប់ផ្ដើមពុះហើយបន្ទាប់ពីទឹកយើងពុះយើងធ្វើការចាក់ហ៊ុនចូលមកចានេះឥឡូវចាប់ផ្ដើមចាក់ហ៊ុនហើយនឹងថ្លើមជ្រូកសាច់ជ្រូកផងដែរយើងដាក់វាស្ងោរឆ្អិនសិនមកចាបន្ទាប់ពីយើងដាក់ហ៊ុនជ្រូកស្ងោរហើយមកធ្វើការបំពងខ្ទឹមយើងហើយសិនយើងធ្វើការដាក់បំពងខ្ទឹមយើងរហូតដល់ខ្ទឹមយើងឡើងក្រហមបានល្អចាយើងធ្វើការកូរវាចឹងឲ្យបានញាប់ដែរមកកុំឲ្យខ្ទឹមយើងពីខ្លោចចាបន្ទាប់ពីខ្ទឹមយើងបានបំពងកូរល្អបានល្អយើងបានដួសដាក់បាញ់ចែកជាពីរយើងដួសដាក់ចានមួយមកទុកពេលយើងហូបរួចពីលើអញ្ចឹងពាក់កណ្ដាលទៅយើងដាក់បំពងជាមួយនឹងកូរដែលយើងបានលាងទឹកស្អាតវាឲ្យដាក់ស្រក់ឲ្យវាស្រស់ទឹកអស់សិនបន្ទាប់យើងធ្វើការលេងវាយើងកូរច្បល់វាចូលឡើងចឹងមករហូតដល់អង្ករយើងឈ្ងុយបានល្អចាឡើងអង្ករយើងវាឈ្ងុយហើយបន្ទាប់ពីយើងលេងជាមួយនឹងខ្ទឹមឈ្ងុយបានល្អមកហើយយើងចាប់ផ្ដើមធ្វើការទុកវាមួយឡែកសិនចានេះចឹងលេងវាឲ្យឈ្ងុយចឹងមកចាយើងធ្វើការទុកមួយឡែកសិនចាឥឡូវហ៊ុនយើងក៏ចាប់ផ្ដើមឆ្អិនហើយចាប់ផ្ដើមស្រង់ហ៊ុនយើងចេញសិនមកយើងស្រង់ហ៊ុនម្ដងមួយចឹងចេញមកចាយើងដាក់ស្ងោរនោះមានហ៊ុនមានថ្លើមជ្រូកមានសាច់ជ្រូកផងដែរចាចំពោះការបបរគ្រឿងក្នុងជ្រូកយើងមាន3មុខហ្នឹងមានហ៊ុនជ្រូកថ្លើមហើយនិងសាច់ជ្រូកបន្ទាប់ពីយើងដួសសាច់ដែលយើងបានដាក់ស្ងោរមកឆ្អិនយើងដាក់អង្ករយើងចូលមកអង្ករដែលយើងបានលីងមិញហ្នឹងយើងដួសដាក់ចូលមកចាបន្ទាប់ពីយើងដួសដាក់ចូលវាអស់ហើយយើងធ្វើការកូរវាបន្តិចសិនដើម្បីកុំឲ្យវាខ្លោចបាតក្រោមយើងធ្វើការកូរវាបន្តិចមកចាឥឡូវអង្ករយើងចាប់ផ្ដើមពុះហើយបន្ទាប់ពីពុះយើងធ្វើការកូរវាបន្តិចផងដែរកុំឲ្យវាខ្លោចបាតអង្ករពួកអីកាលណាយើងបបរអញ្ចឹងយើងអត់កូរទៅគឺវាខ្លោចបាតក្រោមបន្ទាប់ពីយើងអង្ករយើងពុះហើយចាប់ផ្ដើមរីកហើយរីកអង្ករហើយយើងធ្វើការចាក់ហ៊ុនជ្រូកថ្លើមជ្រូកនិងសាច់ជ្រូកផងដែរយើងបានហាន់រួចហ្នឹងបន្ទាប់ពីយើងដាក់ចូលហើយយើងទុកឲ្យវាពុះសិនបន្ទាប់ពីវាពុះហើយយើងចាប់ផ្ដើមដាក់គ្រឿងផ្សំយើងមានស្ករយើងបង់ស្ករចូលចឹងមកស្ករចំនួន3ស្លាបព្រាចាយើងអាចថែមថយតាមនឹងបានទៀតយើងដាក់ស្ករ
ដាក់ប៊ីចេងដាក់អំបិលបន្តិចហើយយើងដាក់ទឹកត្រីបន្តិចផងដែរចាទឹកត្រីយើងចាប់ផ្ដើមចាក់ចូលមកចាទឹកត្រីយើងដាក់បន្តិចផងដែរដើម្បីបន្ថែមឲ្យជារសបបរយើងកាន់តែឆ្ងាញ់ចាំបន្ទាប់ពីយើងដាក់គ្រឿងហើយយើងចាប់ទុកឲ្យវាពុះបន្ទាប់ពីយើងដាក់គ្រឿងហើយយើងដាក់ផ្សិតម្ជូរយើងនឹងដាក់ចូលមកយើងដាក់ផ្សិតយើងចូលមកបន្ទាប់ពីយើងដាក់ផ្សិតចូលយើងធ្វើការកូរវាបន្តិចមកចាឥឡូវបបរយើងបានឆ្អិនហើយបន្ទាប់ពីបបរយើងឆ្អិនហើយយើងមកមើលពីគ្រឿងផ្សំនៅខាងក្រៅយើងចាមានក្រូចឆ្មាមានស្ករសមានជីរវ៉ាន់ស៊ុយទឹកខ្ទឹមម្ទេសខ្ទឹមបំពងយើងបានបំពងមិញហ្នឹងហើយនឹងសៀងចាបន្ទាប់ពីយើងធ្វើគ្រឿងផ្សំឲ្យអស់ហើយយើងចាំការទៀតយើងចាប់ផ្ដើមរៀបចំដួសញ៉ាំមួយចានមកចាទៅយើងដាក់ស្ដាយវាខាងក្រោមហើយយើងធ្វើការដួសបបរដាក់ចូលចានបែបហ្នឹងមកចាដួសឲ្យដាក់ឲ្យពេញមួយចានហ្នឹងមកព្រោះដោយសារនេះខ្ញុំហូបច្រើនអញ្ចឹងដាក់ពេញមួយចានបែបហ្នឹងមកចាបន្ទាប់មកគឺយើងចាប់ផ្ដើមផ្សំគ្រឿងយើងគឺសៀងស្ករសខ្ទឹមបំពងម្ទេសឆាចាម្ទេសឆាខ្ទឹមជីវ៉ាន់ស៊ុយនិងទឹកខ្ទឹមហ្នឹងហើយយើងច្របាច់ក្រូចឆ្មាមួយចំណិតចូលមកចាជាការចាឥឡូវបបរយើងគ្រឿងយើងបានធ្វើរួចរាល់ហើយចាវិធីងាយស្រួលធ្វើមែនតើបងប្អូនអាចសាករៀនធ្វើនៅផ្ទះបានវិធីងាយមែនតើចាបើបងប្អូនមានសំណួរឬក៏ចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូនឹងបានចាជាចង្កេះសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយចុច Like និង Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពេលជាបន្តចាជាចង្កេះសូមអរគុណសូមជម្រាបលា